អូយ មកវិញមើល កន្លែងចុងដង្ហើមបន្តិចមកអឺអឺ នេះមិនហ៎ អឺញៀខ្លាំងបន្តិចមកអើយ មកយ៉ាងមីង អឺទឹកដៃក្មួយឯងយ៉ាងណាក៏នៅចាញ់ទឹកដៃអាក្រឹមមកអាក្រឹមដាក់មកវាត្រូវហ្មងតែក្មួយឯងនៅមិនតាន់ទេ ចង់ខ្ញុំសកត់វាធ្ងន់ទេហ៎ អឺ អ៊ំ សកត់វាដាក់ភ្លេងកាឡាឲ្យក្រាស់បន្តិចមកក្មួយចង់ឲ្យអាក្រឹមមកនៅជាមួយដែរហ្នឹង អញ្ចឹងវាយមីងឯងទៅនៅជាមួយអាក្រឹមហ្មងអញ្ចឹង អេ ឥឡូវនោះចេះ មិន យកឯងទូរស័ព្ទទៅហាក្រឹមឲ្យយកលឿនទៅហូតទូរស័ព្ទមក មិនទេមិនទេ មកលឿនឡើង ចាំបាច់លើទេណែ ហូតទូរស័ព្ទមកណា ក្មួយអត់ស្ដាប់ខ្ញុំសិន អត់ទេឲ្យហូតឡើងណាហូតទូរស័ព្ទមក វាខុសកុំទេ ហូតទូរស័ព្ទហូតទូរស័ព្ទនេះនេះទូទូទូ អូប៉ុណ្ណឹងបានហើយឥឡូវខ្ញុំបាត់ឡើយ ឲ្យលេខក្រឹមឲ្យលេខក្រឹមលេខឲ្យលេខក្រឹមមកហៅឲ្យលឿន អេហៅធ្វើអី យកទៅណាវិញ អីអេវាខុសកុំទេណាក្នុងកុំទេមិនមែនដល់ថ្នាក់អាក្រឹមមកនៅឯណាមិនក៏ចង់បានលេខគេហ្នឹង នឹងថាក្រឹមទឹកដៃល្អ ហ្នឹងហើយ មិនមែនមិនឲ្យនិយាយមែន ចាំ ចាំថាប៉ុណ្ណឹងក៏មិនបាន ខ្ញុំចង់បានថាបើទឹកដៃល្អទៅនៅមួយអាក្រឹមសិនទៅចាំជាចាំត្រឡប់មកវិញមក ថាវាខុសកុំត្រាយកមិនកើតញ៉ាំបាត់តែឥឡូវហើយ ចាឥឡូវមកចៃឥឡូវមីងឯងនេះ ឥឡូវ មីងណាមីងអត់ខុសហេអត់ខុសហេហែកចោលហែកចោល អើយអត់ទេកិច្ចសន្យាកុងត្រាមានអាក្រឹមជាសាក្សីអត់បានទេ អាកងត្រាហ្នឹងសំខាន់លើមីងតាបើមីងព្រមដូចថាយើងស្រួលគ្នាទៅមីងទៅនៅផ្ទះមីងខ្ញុំព្រមឲ្យមីងទៅយើងហែកចោលទៅបានតាមីង ហើយចុះបើអាក្រឹមវាមិនព្រមមកទៅឲ្យធ្វើម៉េចហើយខ្ញុំនឹងមិនទៅវាមិនខុសអ្នកឯងទាំងពីរហ្នឹងហើយមិនក៏ហែកកិច្ចកុងត្រារបស់ខ្ញុំចោលចឹងហែកបានទេចេះដឹងប៉ុណ្ណឹងដែរប្តីទាំងប្រពន្ធសំកំណិតគ្នាខ្លួនឯងនិយាយប៉ុណ្ណឹងក៏មិនបានទុកយើងជាម៉ែវាត្រូវតែធ្វើបង្ហើម៉ែអញ្ចឹងហើយខេងកុងត្រានិយាយគ្នាឲ្យតើអីផ្លយអាមើលកុំទិញត្រីហ្នឹងកន្លែងតដែលហ៎ប្រៃអាស៊ីកើតទេ ទៅ ខ្ញុំទិញអាត្រីអានេះអាល្អល្អ អើមើលណាល្អល្អសាច់ទេត្រីប្រឡាក់ហ៎ ហើយណែនប៉ែខ្ញុំទិញត្រីកូនអុកឲ្យ ស្គាល់ទេដឹងតែត្រីប្រៃល្មម ទៅបែកខ្លោច ត្រីកូនអុកត្រីកូនអុក អុកអីក៏ដែរដឹងទេដឹងតែទិញមកមិនបងអង្គុយទៅហើមធំទេគិតតែខ្ញុំបើទៅរួចខ្ញុំធ្វើហើយបើខ្ញុំទៅមិនរួចព្រោះតែមនុស្សឈឺឃើញហើយពេលដែលអត់ឈឺគឺខ្ញុំធ្វើហ៎មើលអត់ឃើញទៅវើខ្ញុំ ខ្ញុំមកពេលនិយាយទៅវាពិបាកមិនមែនបន្ទោសមីងទេមីងខ្ញុំខ្លួនខ្ញុំទេមីងអើយពីអ្នកប្តីប្រពន្ធខ្ញុំហ្នឹងអាពេកផ្លយហ្នឹងអ្នកនាំអាតហ្នឹងអាការកងត្រាកងអីហ្នឹងពេកផ្លយហ្នឹងអ្នកនាំអាតហ្នឹង អេវាត្រូវតែកងត្រាកុំបន្ទោសគេត្រូវតែមានការពិភាក្សាគ្នាមួយប្តីអីព្រោះឯងត្រូវចិត្តខ្ញុំណាអ្នកឯងយល់ឃើញតែខ្ញុំហ្នឹងមនុស្សយ៉ាងម៉េចឃើញអាក្រឹមវាមកនិយាយហើយអីថាខ្ញុំម៉េចដែរ ហាត់ខុសមីងទេអ្នកមីងមិនមែនអ្នកមីងខុសទេខុសខ្ញុំប្តីប្រពន្ធខ្ញុំទេ ឥឡូវចេះទៅមិនបាច់និយាយច្រើននេះបើកប្រាក់ខែខ្ញុំ3ខែមុនមកបើសិន បើប្រាក់ខែ3ខែមីង អឺ3ខែ 3ខែ1លាន80ម៉ឺនណា ម៉ានក៏ដែរគិតថា3ខែមុនទៅ ត្រូវ1លាន80ម៉ឺន អឺ 3ខែ1លាន80ម៉ឺនមីងបានអត់អីទេមីងត្រឹម3ខែអូយមីងឲ្យមីងជប់ខ្ញុំទេទៅផ្លយសិន ឡូ មកបែបផ្លយណែឯងឲ្យឯងមកផ្ទះវិញមក ហ៎ បើកតែ3ខែទេ1លាន80ម៉ឺនឲ្យលឿនឯងអើ អឺចឹងអូចឹង20អា20អីចឹង មីងបើកតែ3ខែ ហ្នឹងហើយ 3ខែហើយអើបានហើយបានហើយ គាត់យកទៅឯងលឿនអឺអូយ1លាន80ម៉ឺនមីងអត់អីទេមីង កលឹះនោះវាល្អអាគាត់ទៅ ខ្ញុំទុំគេយកលុយមកឲ្យដែរហ្នឹងល្មមឲ្យមីងល្មមអត់អីមីង 1,800,000 ព្រោះឲ្យតែគ្រប់មក នេះមីងនេះ1,800,000ណាមីងណា គ្រប់ពេលហ្នឹង គ្រប់ហើយមីងគេសងខ្ញុំ2លានខ្ញុំដកតា20,000ទុកទេ1,800,000 នេះ អានេះចាគ្រប់ហើយ ដែរណា នេះ នេះបានដឹងហើយគ្រប់ហើយណា ចាមីង ហ្នឹងហើយ1,820,000រយៈពេល3ខែណាបើមកខ្ចីទូរស័ព្ទតិចមើល មីងខ្ចីទៅណាមីង ខ្ចីទៅអាខំតិច អូលេខខំខ្ចីអាខំមកយកមែន ហ្នឹងហើយហ្នឹងហើយ ខ្ញុំស្គាល់តាមីងខ្ញុំស្គាល់នេះលេខហ្នឹងហើយខ្ញុំសេវទុកហើយនេះលេខខំនេះដាក់នេះពូក្រឹមនេះខ្ញុំនិយាយអីក៏មីងនិយាយមីងនិយាយ រឿងរបស់ខ្ញុំអត់ពឹងអ្នកឯងទេចាមីងចា អេគ្រាន់លើកម៉េចបៃអាឡូអាខំអញបច្រុយហ្នឹងហើយមកផ្ទះតាផ្លុយតិចមកអូយមិនបាច់ជួយច្រើនទេហែងតែមកឲ្យដឹងរឿងហើយមកអើ យក នេះអរគុណណាស់ក្មួយ ចាមីងចា អើយធូរបន្តិចឲ្យលុយឯងហើយសបាយអអើយបើនិយាយយក5ខែត្មងបែបស្រួលសោះនេះយក3ខែអូប៉ុណ្ណឹងក៏ប៉ុណ្ណឹងទៅធូរបន្តិច និយាយថាមីងអើយប្តីប្រពន្ធខ្ញុំស្រួលណាស់មីងអើយប្តីប្រពន្ធខ្ញុំមីងដឹងតែមីង ដឹងតា ចាមីងប្រាប់ខ្ញុំត្រង់មកខ្ញុំយកលុយពីណាមកឲ្យក៏បានដែរបាត់ចាំបាច់មកឯង ឯងសប្បាយចិត្តមែន មីងយកទៅ3ខែតើ យ៉ាងហេ ស្អែកមើលចាំខ្ញុំយកប្រាប់គាត់តែចេះមីងឯងប្រាប់ខ្ញុំត្រង់មកដោយសារតែគាត់បើសិនជាព្រោះដោយសារតែមីងបើសិនដោយសារតែមីងមួយបើសិនណាខ្ញុំទៅបលណាខ្ចីណាក៏បានដែរឲ្យ ដើម្បីមីង ចាដើម្បីមីង ហើយណែ អត់ប្រាប់សោះមីងប្រាប់ទៅប្រាប់មិញទៅខ្លាចចិត្តយើងមែន ថាវាខ្ជិលនិយាយខ្ជិល អូយមីងមិនបាច់ភ័យទេប្តីប្រពន្ធខ្ញុំមីងដឹងស្រាប់ហើយប្តីប្រពន្ធខ្ញុំមីងមកនៅជាមួយតាំងពីនៅជាមួយខ្ញុំហើយរហូតដល់ឥឡូវមីងឯងដឹងហើយថាប្តីប្រពន្ធខ្ញុំមិនស្រួលណាស់ចិត្តប្តីប្រពន្ធខ្ញុំ សពបរោះ ហ្នឹងហើយ ដូចមីងឯងថាមកនៅមួយគ្រួសារខ្ញុំដូចមានបសស ឥឡូវគាត់យកតែ3ខែ ហើយប្រវត្តិសាស្ត្រនៃមនុស្សមីងណាប្រវត្តិសាស្ត្រនៃមនុស្សមីងឯងមានសំណាងណា តាឥឡូវចេះ ដើរទៅយកលុយស្រាប់បានធ្វើការគេ ឯងយើងថត3នាក់មួយមីងមកថតលេង អូមិនថតមិនបាច់ទេហ្នឹងហើយប៉ុណ្ណឹងគេបាច់ថតអី តែយើងមានតាមីងមកនៅអត់ថតមីងមកប៉ុសោះឥឡូវខ្ញុំថតមីងមក ប៉ុសទេខ្ញុំនឹងអង្គុយហ្នឹងហើយនៅហ្នឹងតើមានតទៅណា ខំថតទេមីងតាមទម្លាប់មីងបើតាមខ្ញុំយល់ចិត្តទេមីងកុំឲ្យថតងំជាប់ដិតដាមទេដល់មីង ហ្នឹងហើយដែរគាត់ថាមកមានតទៅណាចោលគ្នាណាយើងនៅមិនទាន់អាខំវាមិនទាន់មកជួបខ្ញុំផង គាត់ប្រហែលខែ គាត់យក3ខែ 3ខែ 3ខែ1,800,000 ខែមកគាត់មួយខែទៀតទៅ ខែគាត់មួយខែទៀតមីងប្តីខ្ញុំគាត់ដូចថាមនោចេតនាប្តីប្រពន្ធណាឥឡូវមាននិស័យមីងទាតែ3ខែទេឥឡូវខ្ញុំប្រាប់ប្តីប្រពន្ធជូនមីងមួយខែទៀតអូអានេះឲ្យទឹកតែជូនមីងចា មិនទឹកតែទេ ដូចថាជូនជាម៉ែអញ្ចឹងណា ជូនដូចជាសាច់ជាឈាម តែនិយាយពាក្យយើងយកស្រួលស្ដាប់ជូនមីងមួយខែណាមីង ខែទៀតជូនមួយខែ ខែទៀត ចាសូមទេពតាទាំង3ចាស់ទឹកម្ចាស់ដីដល់កូនហើយកូនទៅណា ចា ហើយព្រោះយើងវាអាចទៅយូរអង្វែងមួយគ្នាជួបគ្នាបានយូរអង្វែងចឹងសូមទេពតាទាំង3ម្ចាស់ទឹកម្ចាស់ដីនេះធនេះជួយបីថែរក្សាកូនធរខ្ញុំឲ្យបានសម្រាប់ទៅតាមគោលបំណងបងប្រាថ្នាអីណាចាហ្នឹងហើយ បាច់សាធុ អូលឿនអូមកលឿន អូស្អីនេះពូធ្វើការគេមីង អើចាអីអានេះរឿងឲ្យលុយវិញរឿងកុំចង់វិញឲ្យលឿនណា ដឹងហើយបើឯងមួយកៃ តែមកយកអី អញឲ្យមកយកលុយទៅឲ្យមីសវឿន វិញហើយម៉េច ពីមុនហ្នឹងកន្លងមកហ្នឹងមីសវឿនហ្នឹងវារកអញព្រោះកាលហ្នឹងឯងអត់ទាន់មានលុយទេឥឡូវឯងមានការងារធ្វើហើយអញមកធ្វើការឲ្យគេនេះនោះអើឥឡូវហ្នឹងអញរកគេបាន3ខែហើយទឹកចិត្តគេណាទឹកចិត្តគេគេគ្នាអញមួយខែទៀត ឯណាគេ នេះគាត់ណាឥឡូវហ្នឹងហើយទៅឲ្យវាទៅឲ្យមើលវារាប់អីឲ្យគេស្រួលបួលទៅហើយកុំចង់ឲ្យដកឲ្យទុកដាក់ចិត្តលើឯងតែប៉ុណ្្នឹងទៅណារឿងតែប៉ុណ្្នឹងទៅអីដេញដល់ 3ខែ អើ បើព្រាមួយខែទៀត អើព្រាមួយខែទៀត បើងាយទេមីងហ៎ងាយរយណាបើចាត់ទៅនេះ អញចង់នៅតែនឹងអញឲ្យពរនោះ នៅទៅមីង អើត្រូវបាត់ទៅអើចឹងខ្លះមកជួយទៅនិយាយអីប្រឆាំងមួយអញ ខ្ញុំប្រាប់ម៉ាត់ណាគេហៅថាអាភៈខែគេហៅថាស្អីចាស់ទៅចូលនិវត្តន៍គាត់ចាំទៀត អើហ្នឹងហើយចុះនិយាយគ្នាតាសុំធ្វើម៉ែធေါ် ម៉ែធေါ်ទៀត ម៉ែធေါ် មួយជីវិតអញ្ចឹងមួយជីវិត ហ្នឹងហើយមួយជីវិតហើយចឹងបានថា ប្លង់រឹងហើយនេះប្លង់រឹងហើយ អើបាននិយាយមួយហើយថាធម្មតាទេយើងក៏មានក្នុងកងត្រាដែរតាចាស់កំភើមនេះចាស់ចឹងណាត្រូវពេលយើងឈឺត្រូវឲ្យដាំបបោមែនដុតតែដុតជើងទៅទិញត្រីដាំបបោដាំអីចឹងទៅរយណាបានតែក្រឹមមក ក្រមនេះឯងហ្នឹង អើ ខ្ញុំប្រាប់ខ្ញុំប្រាប់មីងឯងចឹង ហ្នឹងណា ខ្លាំងជាងបសសទៀត តែប៉ុណ្ណេះហូបមកជីវិតអូយហ៎ មកហើយចុះមីងឯងហៅឲ្យដាក់ទៅអី អ្នកណានិយាយថាឲ្យមកដាក់ឲ្យមកយកលុយទៅឲ្យគេហ្នឹង ហ៎ គេមីង ហើយចុះមីងថាយក3ខែមីងឯងទៅអីនេះខ្ញុំខំយកក្វិចយកក្អៅមកនេះ ព្រីមួយខែឲ្យទៀតអូ និយាយឲ្យច្បាស់លាស់ហ่ะខ្ញុំអត់មានតន់និយាយថាយក3ខែហ្នឹងខ្ញុំនឹងយកប្រវត្តិនឹងចេញទៅណាខ្ញុំមិនថាខ្ញុំឲ្យមកយករៀបចំយកខ្ញុំទៅឯណានិយាយច្បាស់និយាយស្រួលបួល ហើយមិន 3ខែហ្នឹងជាប្រាក់ខែខ្ញុំកុងត្រារយៈពេលប្រហែលឆ្នាំ បើកមុនអីបើកមុនអី អើបើកមុនសុំខ្ចី3ខែណា free ឲ្យយើងមួយខែយើងកុងត្រានៅរយៈពេល5ឆ្នាំឥឡូវហ្នឹងនៅខ្វះខ្ញុំ4ឆ្នាំ9ខែយើងនិយាយចឹងទៅ ងាប់ហើយមីងឯងពីជីវិតទៀត មកជីវិតហើយស្អីលុយខ្ចី3ខែមកកាត់កងខ្ញុំមិនក៏សម្បើមម៉េច អីចឹងមិញហ្នឹងមីងឯងខ្ចីហ្នឹងមិនមែនខ្ចីទៅតម្រងឯងមីងឯងខ្ចីសិនឯងខ្ចី3ខែហ្នឹងសិនឯងហើយនៅហ្នឹងទៀតនៅហ្នឹង4ឆ្នាំ9ខែទៀត យកកងត្រា ណូខ្ចីតែមក មើលម៉េច ហើយមិនទាំង មិននិយាយតែលុបចង់លុបយើង អត់ចេះរៀនអក្សរចេះអានអក្សរឯងយើងតែប្រមូលកុងត្រា មិនមកឲ្យណាគេបាត់ឯទី3មកឲ្យត្រាកុំ អញ្ចឹងទៅស៊ីកុំចង់ឆ្ងាញ់អញ្ចឹងហើយអញ្ចឹងតែអីត្រូវស្រួលបួលណាមើលក្នុងកិច្ចកុងត្រាមិនមែនតែនតាខ្ញុំខ្ចី3ខែបានគេណាត់ហ្មង បានអញ្ចឹងលុយដែលខ្ចីខ្ញុំមិញហ្នឹងយកទៅរាប់ឲ្យគេបន្តទៀតស៊ីការប្រាក់អារឿងហ្នឹងវាចឹងហើយខ្ញុំត្រូវទៅរកស៊ីត្រូវតែបង្ហៀចឹងហើយអាម៉េចខ្ញុំគិតថាបានលុយប៉ុណ្ណឹងយកទៅដេកស៊ីទៅអស់បានរកទៀតអញ្ចឹងហ៎អត់ចង់មានចង់បានអីទេហ៎អីចាំមកនិយាយឲ្យខ្ញុំថាយកទៅប្រកបអាជីវកម្មអីបើមិនប្រឹងរកប្រឹងធ្វើអ្នកណាមកឲ្យយើងស៊ីលុយនឹងជុំអាចចេញដែរអត់អីណែខ្ញុំគ្រាន់ផ្ដាំប្រាប់ទេណាបើថ្ងៃមុខថ្ងៃក្រោយអត់ពីខ្ញុំនឹងមួយទៅយ៉ាងហើយណាក៏មានអាក្រមនឹងបន្តទៀតដែរ អើយ7តោក